Nǐ jī kāng bì tì sài bù qiú a zì sè réi. Nǐ jī kāng bì tì sài rú bā bù qiú a zì sè réi jiē piā sā kmài. Bù qiú a zì sè réi sōng sā kum lùng nèn niēng tiāng ó pì rát thiān nǐ Washington nèi sā rát Amérik. Khà niēng khiom khai sǒ nóng sōng chǐm rìp suō lùn nèn niēng prèi mèn nèn sà dāp bù qiú a zì sè réi jiē tì mè tréi. Khiom bāt sè bǒn dèt kǒ sōng chǐm rìp suō lùn nèn niēng tiāng ó jiē tì kǔ rǔp rǎp ān. Chà jiēng khiom sōng chǔn kāng bì tì sài sǎm rǎp yǒp thiāng āng kiē 900 khai sràp chnām a mì chò sà putta sakkarāy 2558 dāi trâu nèng thngai tì 19 khai sài hā krist sakkarāy 2014 chiē dambou nih sōm ajēng ǒ lùn nèn niēng sđāp pōrimiān prachām thngai. មន្ត្រីក្រសួងការបរទេសកម្ពុជាសូមឲ្យសហគមន៍ខ្មែរកម្ពុជាក្រោមនិងយុវជនផ្អាកធ្វើបាតកម្មសង្គមស៊ីវិលចង់ឲ្យមានការកំណត់អាណត្តិតំណែងនយោបាយរដ្ឋមន្ត្រីត្រឹមពីរអាណត្តិរួមនឹងព័ត៌មានផ្សេងទៀតបាទជាបន្តទៅទៀតនេះសូមបញ្ជាក់អស់លោកដានៀងស្ដាប់ព័ត៌មានពិសា បាទលោករនាងជាទីមេត្រីសហគមន៍ខ្មែរកម្ពុជាក្រោមនិងបណ្ដាញយុវជននៅរុស្ស៊ីលថ្ងៃទី19ខែសីហាយល់ព្រមផ្អាកគម្រោងធ្វើបាតកម្មទាមទារឲ្យវៀតណាមសុំទោសនិងទទួលស្គាល់ប្រវត្តិសាស្ត្រពិតនៃទឹកដីកម្ពុជាក្រោមតាមសំណើរបស់រដ្ឋមន្ត្រីក្រសួងការបរទេសដែលណែនាំឲ្យពួកគេរងចាំឯកអគ្គរដ្ឋទូតថ្មីរបស់ប្រទេសវៀតណាមដែលនឹងមកប្រចាំការនៅកម្ពុជា ទោះយ៉ាងនេះក្តីសហគមន៍នេះបានដាក់លក្ខខណ្ឌជាមុនថានឹងបន្តធ្វើប្រតិកម្មទៅមុខទៀតប្រសិនបើក្រសួងការបរទេសពុំអាចរកដំណោះស្រាយដោយការសន្យានោះបានអ្នកស្រីសុជីវីមានសេចក្តីរាយការណ៍ ប្រធានសហគមន៍ខ្មែរកម្ពុជាក្រោមកំណត់យកដំណាច់ខែសីហាជាថ្ងៃផុតកំណត់នៃការផ្អាកគម្រោងធ្វើបាតុកម្មដើម្បីរងចាំដំណោះស្រាយពីក្រសួងការបរទេសកម្ពុជាចំពោះសំណើឲ្យវៀតណាមសុំទោសនិងទទួលស្គាល់ប្រវត្តិសាស្ត្រពិតនៃទឹកដីខ្មែរកម្ពុជាក្រោម ប្រធានសហព័ន្ធខ្មែរកម្ពុជាក្រោមលោកថៃសេដ្ឋាមានប្រសាសន៍នៅរុស្ស៊ីលថ្ងៃទី15ខែសីហានៅក្រៅជំនួបពិភាក្សាជាមួយលោកហៅនំហុងឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងការបរទេសថាគម្រោងបាតុកម្មនឹងមិនបញ្ចប់ឡើយលើកក្រោយណាពុំមានដំណោះស្រាយតាមការទាមទារគាត់នឹងបន្តធ្វើកិច្ចការនេះជាមួយរដ្ឋាភិបាលយួនទីជាពិសេសការអន្តរជាតិយួនដែលកំពុងតែផ្លាស់ប្តូរវាខាងទូតយួនថ្មីនឹងមកកាន់តំណែងចូលកា
ប្រធានសហគមន៍ខ្មែរកម្ពុជាក្រោមលោកថៃសេដ្ឋានិងតំណាងបណ្ដាញយុវជនចំនួន4រូបទៀតបានចូលជួបជាមួយលោកឧបនាយករដ្ឋាភិបាលខ្មែរព្រឹកការជាមួយខាងរដ្ឋាភិបាលយួនប្រធានសហគមន៍ខ្មែរកម្ពុជាក្រោមលោកថៃសេដ្ឋានិងតំណាងបណ្ដាញយុវជនចំនួន4រូបទៀតបានចូលជួបជាមួយលោកឧបនាយករដ្ឋមន្ត្រីហៅនំហុងក្នុងរយៈពេល ប្រហែល1ម៉ោងនៅរុស្ស៊ីថ្ងៃទី15ខែសីហាជាទូទៅក្នុងកិច្ចពិភាក្សានោះក្រុមខ្មែរក្រោមអះអាងថាពួកគេហាក់ទទួលបានការលើកទឹកចិត្តពីលោកហៅនំហុងចំពោះការទាមទារប្រឆាំងនឹងការបំផ្លៃប្រវត្តិសាស្ត្រនាពេលកន្លងទៅអ្នកនាំពាក្យក្រសួងការបរទេសកម្ពុជាលោកកុយគួងមានប្រសាសន៍ថាឯកអគ្គរដ្ឋទូតថ្មីរបស់ប្រទេសវៀតណាមនឹងមកដល់កម្ពុជានៅក្នុងពេលឆាប់ៗប៉ុន្តែលោកពុំបានបញ្ជាក់ពីពេលវេលានោះឲ្យបានច្បាស់លា
ក្រុមប្រឹក្សាការទូតនៅប្រទេសវៀតណាមលោកងវៀនតាន់យុងបានជំរុញទៅប្រធានរដ្ឋសភាកម្ពុជាលោកហេងសំរិនដែលកំពុងធ្វើទស្សនកិច្ចនៅវៀតណាមនោះថាកម្ពុជាគួរតែបង្កើតបរិយាកាសឲ្យល្អសម្រាប់ទំនាក់ទំនងគ្រប់ផ្នែករវាងប្រទេសទាំងពីរលោកងវៀនតាន់យុងក៏បានរិះគន់ការតវ៉ារបស់ក្រុមបាតុករខ្មែរក្រោមនិងក្រុមយុវជនដែលបានដុតទង់ជាតិវៀតណាមនិងបានស្នើអរថាភិបាលនិងរដ្ឋសភាប្រឹងប្រែងទប់ស្កាត់ហេតុការណ៍នោះក
ទទួលស្គាល់ប្រវត្តិសាស្ត្រទឹកដីខ្មែរក្រោមតាមគោលការណ៍សន្តិវិធីនិងអហិង្សាគោលជំហរបស់សម្ព័ន្ធយុវជនខ្មែរដើម្បីវិជាធិបតេយ្យគឺយើងអត់មានប្រើប្រាស់អំពើហិង្សាទេគឺយើងប្រើប្រាស់តែតាមលក្ខណៈផ្លូវច្បាប់យើងប្រើប្រាស់ញត្តិយើងធ្វើការជាលៀបលក្ខណៈការទូតធ្វើម៉េចដើម្បីយើងរក្សាចំណងមិត្តភាពហើយគោលជំហរបស់សម្ព័ន្ធយុវជនខ្មែរដើម្បីវិជាធិបតេយ្យគឺនៅដដែលយើងមិនអាចឲ្យអ្នកណាបំភ្លៃប្រ
ในคำมุกสถานตูเวียดนามประจำกัมพูชีหนึ่งบานหายบุญหนักยัดแต่กระทรวงการประเทศกัมพูชีหนึ่งสถานตูบรรดาประเทศมวยจำนวนประจำในกัมพูชีจำพวกการเตรียมตีอาเวียดนามสมโตหนึ่งบรรจบกับบุญเพลย์ประวัติศาสตร์ตึกได้กัมพูชีกล่าวนี้นี่ขยมโสชีวีวัตชุอาลีเซรัยพนมปิง บรรลุดังนี้กิติมตรีสังคมสิเวชูปิพิษาคเนียปลอกรมนึกจองออยทเวอร์วิซอตนาการรัฐธรรมนุนเมตรามรอยกายสัพพมุตไมได้ในยีอมปีอนัตอรบอในยุโรปมันตรีการปลอกรมนึกขนมเกยปิพิษาแบบนี้สโลปิดากนาปะจอบชนาวแตงปีกมปงปิพิษาคเนียทเวอร์วิซอตนาการรัฐธรรมนุนโดยดับบรรจุสถาบันกระแนกรรมธิการเจริญจำกาบอชนาวแต่ขนมรัฐธรรมนุนปัจจุบันวิจาร์เมียนสกเดริกาปวดเมียนี มีตรามรอยการสับประมวลทำไมในรัฐธรรมนูญแจ้งแท้ตามสังเดย์สนาปีประเทศโดยมีนกาไอกระเพียเปลี่ยนรูปประเทศแต่งปีในรัฐสภีเปรียมหากศาสตร์ตรงจัดตั้งวิริยชนมือรูปขนมดำนางริษในคณะปะจอมชนาวอ้อยบังคาดอริรัฐาปิบาลวิริยชนได้เตาจัดตั้งนี้ดักน้อมโดยสหการัยได้เชียดดำนางริษหรือเชียสมาชิกคณะฝ่าดำนางขนมรัฐสภีได้กู้โกงอ่อยการดำนางเซ็งซี่ขนมรัฐาปิบาลเต้าส้มสิกได้ตกจัดปีรัฐสภีการณ์บารัฐสภีตกจัดหาย ประมาคซัตตรงเจนบริจกรดต่างต่างคณะรัฐมนตรีตั้งมูลมณฑลการดำเนินคณะรัฐมนตรีเตาทัวสจ่าปรนเทียนขัดปีเพื่อทราบเป็นมวยกำนัดไงจีดอกประมวลขายใส่หานี้กรมสังคมสิบวัลสนาบันไทยประโยคมวยละบ้านึกขนมฉบับนี้โดยเลือกลางท่าวิริยชนมือรูปนี้สมดาวเลอร์ในยุโรปมันตรีทำไมคือมันทรอบการดำเนินคิดในยุโรปมันตรีจำนวนปีอนัตหรือดับชนะกันลองบอกลอยการกำหนดอนัตในยุโรปมันตรีนี้ทัวร์ล้างขนมวงน้องกาปีกาแกรงอำนาจ การบรรทอนปะปุริยมอำเภอปกเรือลุยเนื่องจากสร้างกติยุกอาติตะในโยรอนมันตรีส่วนคุ้มสิเวิลเชียร์ยิ้มเหมือนเชี่ยปรับเนกกระแสท่าเวทการนี้มันแม่นทัวร์ล้างสมได้โลกในโยรอนมันตรีฮอนไซน์ไล่แต่เวทการนี้สมดาวบ่มร้าประยอยประเชียร์ปลอดขมายเติมทั้งยานากรดดำนางในริบจอมกันบิพิษาโลโกลปัญญาบังฮันจำนวนจัดท่าโลกในโยรอนมันตรีฮอนไซน์ก็อาจยังโปร่งเปรียงเอาทัวร์วิซาตนาการรัฐมนุนใหญ่ได้โปรดทำแบบนี้ทัวร์วิซาตนาการบันสมัยนู้ โลกหุ่นแสนก็อาจทัวร์ชินในยุโรปมันไตรบันปีอนาติดได้ให้เอาการฟันในยุโรปไตรกันจังเลยรอเลยนี่คือตะกอดอาจดักเรื่องนั้นเต้จึงกระทำมีการความตรอปิดเชียร์คณะปะมาจำนวนให้เนี่ยอยู่ใบมาจำนวนเนี่ยอยู่ใบของปะกอดได้เนี่ยอยู่ใบของใครปะได้มีการความตรอจะเป็นตัวใบเหมือนตอนมีการโยนซีจิมเลยปัญญาเจียวกะให้คุณกระทำมีโอกาสหนึ่งจังวิญญาณคืนจะมีโอกาสดำนั่งสังคมสิบเวิลด์โจรวมขนมกันบิพิษสารนี้เมียนสมาชิกเพียบเชียงสายสมเนี่ย เนี่ยได้โจรวมขนมกันบิพิษสารนี้รวมมิ้นเนี่ยจำเรียนวิเชียรศานิโยบายโลกบันเดอร์สกตุ้ยเนี่ยจำเรียนสราวเชียวกาบิบอดสังกุมโลกไกลไหลมนตรีองค์การอันฮอกโลกนีจาริยะโลกเมทีวีสกสมเอิญโลกโกลปัญญาโลกเยนเวเรโลกเปรียบกอลพร้อมจังมนตรีสังกุมสิบวอลจิจารันซาบันเซนจิตหายก็มีนจุบชนกอมโตรคณะปะนโยบายมวยจำนวนโจรวมได้เนี่ยโจรวมเราอยู่บอบเซนเซนคเนี่ยเนี่ยคลาดีกลปิกาทัวริโยรัมมันตรียูเป เนี่ยคลาอันนัดโลกคนแสนแต่หอดเนยคลั่งเนื้อขนมวัยการแต่จากอยู่เรียให้โลกการกามรอยมุกเนี่ยคลาเตียดกอริคนไม่สังคมสมบูรณ์ครูนไอ้ได้การอำนาจมันโปร่งโจ๊กใจได้ตัวชีแบบนาคดีครองจำนำปอรอดได้บรรจุอาศัยใจบานช่วงสมเพียจียงรับเนี่ยเนื้อตีจังเซนเซนคเนียขนมเรตินีพนมปิงปอรอดแต่งลูกเพื่อจานความโตรการกับนอตอันนัดในโยรัมมันตรีปอรอดได้บานช่วงสมเพียบัญชีท้า มนุษย์ทำไมหนึ่งมีนกับมนุษย์ทำไมมีนวิธีศาสตร์ทำไมขนมคาอาบิวอร์ชีดผู้ใดไปจะพูดลงเพลย์จะมันเรื่องปัญญาเต่าไปวางเชิญตัวมือไปจะไปเย็นกดจางเยอะเฉยนะตัวท่าแบบนั้นเลือกปีเตียนนะเวทเวียนักดักน้องน้องเวียนแต่ได้แต่ได้เราพยายามเรียนการที่จะมาย้ำจังมาอยู่รอมใจทำไมต้องเชียร์จะนักดักน้อม แต่ล้อแบบเจียจนให้มีแม่ดังกรอบมีสลัดพอล้อได้ครัวการนายืมกับน้องอ่ะยูรอนไตรตะใบกับมายูรอนไตรนั่งเฟยตายตามเปิดชัดหรือก็แก้ปะปุ่นยมปะบางกระทำการยูปะปุ่นยมมั้งนะปะกระทำโตตะโกโดยกับไงยังการปิดชั่งปีปอนตะใบโลกในยุโรปมันไตรฮอนไซน์ทรอปประกาศหาโลกนั่งทัวร์จีนในยุโรปมันไตรประหดเราอายุ73 ชั่ง บางคณะปะปจีจนกัมพูชีพร้อมทัวร์วิสาตนาคำรัฐมนุนเมนูหายคณะปะนี้เนื้อแต่เชนสโนดโลกในยุโรปมันไตรฮอนไซน์ก็อาจการกาจีในยุโรปมันไตรประหดดอลอายุเจียงเจ็ดสิบชั่งโดยปัตนาจำพวกคณะปะสังกูชีดวิ้งบานใจขนมบอลบัญชีไตขนมระบอกครุ่นหายถ่าไปกับจนมันเนี้ยอาจโชว์ชั่วโมงจีนในยุโรปมันไตรบานแต่ปีอนาคตเนาะจำพวกดวงการณ์ปะจอบชโนดแตงปีการปิดงานตีมาไปปีแค่กระดา ขณะปะแตงปีก็จีเจคเนียคลาคลาปิยนกาบังการจับกาปีอัติตะไม่ดังนอมได้
ប៉ុន្តែលោកហ៊ុនសែនមានប្រសាសន៍ថាមិនចាំបាច់ឲ្យមានច្បាប់នេះឡើយមិនតែប៉ុណ្ណោះគណៈបកទាំងពីរព្រមព្រៀងគ្នាបញ្ចប់វប្បធម៌ទឹកឡើងត្រីស៊ីសមុទ្រទឹកហើយស្រមោចស៊ីត្រីទៀតផងបន្ទាប់ពីពិភាក្សាគ្នារួចរាល់ក្រុមអង្គការសង្គមស៊ីវិលមានគម្រោងជួបសុំយោបល់ពីអតីតនាយករដ្ឋមន្ត្រីកម្ពុជា៣រូបដែលនៅមានជីវិតរួមមានសម្តេចក្រមព្រះនរោត្តមរណរដ្ឋលោកអឹងហួតនិងអតីតនាយករដ្ឋមន្ត្រីសម័
bản hà ní, xong công sư vô có truyền thua ca sạc xa sạc chiếu, tạm lý dạ ca thua bởi dìa mặt tệ đòi phát thol, ca xong mặt tệ tạm lý dạ Facebook nâng bảo bọn Internet, nâng ca đã xong na thua vì sao tạ nạ cam rõ thông mà đối nhí, tàu ca nét đâm năng riêng, tàng mà đôi mập hãy bày đủ. Nhóm bản vị trá, vật chú A-si sẽ đầy phần nông bình. Bà lúc đơn nên chỉ tìm về trầy, vì khát cầm phong chân năng ở đồng vĩnh, cam สำหรับบ้านกำนันเพลย์เจลิปรัมออยรถยนต์กรงนังลานดักตำนินทมทมบ้านทั่วจราจรลังเวงเฮยในเวลีมองประมาณดอกปีไทยตรังในไทยตีดับประวุ้นคายใส่หาบนต่อปีปูเกนน้อมเคลียบบัดเพลย์ออร์ยับเปลือกจราจรม้าองกาปิดตรึกมันนี่ดับใบเตรียมเตียเอาดอกประเทศในรถตะบารงจะนังเตรียมเตียในอัฐประชาการยิมูจิมุนติดการสำหรับบ้านเพลย์นี่คือดอยมีนการสำหรับสำรวจนังสัญญาเลือกยกปัญหาเตอร์จะเจ๊ดอกสายในเลือกตกเราเวียงกรรมกอนังเพื่อตีกรมหุ่น ในประกาศตีมาเผยคายใส่หาโดยบรรทัยกระทรวงการเงินลูกเจนเจท้าเมียนสกเดริกาปิปัวเรียนนี่กรมการมกอสมรัยบาลเพลเจริญแปมเอารถยนต์เพื่อจราจรลางวิ่งปนใต้บรรพร้อมโจทย์เพื่อการตามการบังควบระบบกรมประชาอาญากันดาลได้ดำเร้าเอากรรมกอบอาเจียบรรทวนในการเพื่อโกตะกรรมให้น้อมคณีโจทย์เพื่อการลางวิ่งในรัสเซียไทยตีดับประมุ่นคายใส่หาเต กรมประชาอาญากันดาลสมเอากรรมกอโจทย์เพื่อการวิ่งรองจำรอโหดดอนิเตวิธีในอาญากันดาลเตาบานบรรจบสับกรุบตามนิเตวิธีชุมับปนใต้คางกรรมกอเตรียมตีออมเมียนการดอสไลปัญหาจิมุนเตอร์ปุกควัดปลอมโจทย์เพื่อการวิ่ง อาเกลิกาติการ้องในสหพันธ์สหจิตสมารดายกรรมกอขมายลูกซัวสุขามีมประสาทาจมปูโกจมหอระบอกกรรมกอกรมท้าลายกาบังควบระบอกกรมปรึกษาอัญญากันดาลตัวจังดาวตุลาการก็กรรมกอมันโจทเวกาวิ่งได้ประสันบักมีดำนอสลายจิมน โลกมันต่อแทนและไทยตีมาภัยแค่ใส่หาดำนั้นกรรมกอนังสหจีบเจียงมาภัยเนี่ยนังโจรวมประชุมดอสไลปัญหาจมุ่ยเพื่อกีกรมหนนังมนตรีธนากระทรวงนังมนตรีการเงียแค่กบงฉนังจำนายกรมกรรมกอนังประโมพรมคณีนังขังมกรงจะดำใบรองจำสนับลาตพอจอจ้าปนใต้ขมิ้นกรมรุ่งบัดเพล่าหนุ่เตไงตีดอกบัวนังกอดบานหาทางปุ่ยยมและชีดำนังเอาตือดอกเสียในมนตรีการเงียเหม็นปนใต้เดือดถูกใจถ่องท่ามวย น่าสมไอ้ให้บายเจียนมันเถื่อนนี้เก่งกุยจำแต่เซรบายก้าดำใบกิเธอเรื่องไอ้พอดีได้การมันทีการนี้นะบอมปองกับบ้านถือการสำหรับจัดชุบบ้าเอาไอ้บอสันเชียร์มันเมียนน้ำนอสไรนามวยเต้กอดเนยแต่บรรทออเพื่อกลมท่าลอยการบังกัวมันเชียร์บอสกรมประชาญาการตัวตลาดการใจมอกอุจหอทาเกยศบัตรองจะก็กอดอัคลายได้มันยังมาบอสประเทศรัฐบาลรองจะจีนยีกามันลงไงระสมัยทลายมันเจียท้า เพื่อกี้กรมหุ้นเมียนโกจมหอจองดอสไลบรรจบปัญหาเอาสอบตัวตามนิติวิธีฉบับปนตายกาเตรียมตีระบอบกรรมกอเตียงดับรำปีจำนวนเมียนจำนวนมวยจำนวนแข่งกรมหุ้นบานแอนวอร์รวยหายโลกมันต่อทาแข่งโรงจะบานแอนสิกได้บังควบระบอบกรมประชาอาญากันดาลนำกำหนดหัดประชุมบอกไรเลือกการเตรียมตีระบอบกรรมกอปนตายกรรมกอแนวใต้บนโต๊ะกาต่อว่าดาวเมียนกาดักน้อมปีสหพันธ์สหจีบสมารดายกรรมกอขมาย ได้โลกอาหารท้ามันต้อนบานโจมันชี้ขนงรงจะระบอโลกนลายนุองค์การสังคมสิบเวลให้นางรัฐบาลไอซอมช่วยมือเนื้อตรงเวอร์ระบอสาจิตได้ควัดเพื่อแบบนี้เพราะแนวบินโยกควัดโจมาบินโยกเนื้อสกมายจะทำได้ในนั้นก็จังบานจำแนนได้ให้ควัดโจมาคือชั้นแกะจังเอาไอ้กรรมกอสกมายคือควัดรุนแรงบานส่วนคนตายบาร์เซนจีควัดรุนไอ้เหมือนต้อนรบละจุดโดบานพองดอกเปย์กรรมกอควัดเจตตีมเตียใดเหมือนขมิ้นไอพอลให้มันสอบตามในเตวิธีแบบนี้เจียปัญหาทมมวย สำหรับสังคมจีนยืมโลกบรรทัดท้าเนื้ออมลองเป็นในแก้เพื่อโกตกรรมเชียงมวยสาปนานีทางกรมหุ่นบานคาดบองเกิดจิตตะประจันหลอดปีแซมซัดเตอร์ไซส์สมเมินดูลาสหรัฐอเมริกเวชูอาซีเซไรเนื้อมันต้อนอาเจตตงลูกสาวนิสัยได้เชี่ยดำนางปีกระทรวงการเงียนังบันดอมบันดาลวิจิจิเวดังใบสมการทาธิบายบรรทัดเลยปัญหาในบานเตนักไงตีดอกประมูลคายใส่หา
ឯកសារកំណត់ហេតុនារវុឈូអាស៊ីសេរីទទួលបាននៅថ្ងៃទី15ខែសីហាបង្ហាញថាភាគីក្រុមហ៊ុនបានបកស្រាយនឹងឯកភាពលើចំណុចទាមទាររបស់កម្មករភាគច្រើនដោយចំណុចខ្លះគឺជាគម្រោងនិងជាចំណុចទាមទារដែលក្រុមហ៊ុនបានអនុវត្តរួចហើយ ការគូសបញ្ជាក់នេះគឺធ្វើឡើងនៅក្នុងកិច្ចប្រជុំមួយដែលមានភាគីក្រុមហ៊ុនតំណាងអាជ្ញាធរតំណាងក្រសួងការងារការពីរសៀលថ្ងៃទី18ខែសីហាការទៀមទាដែលក្រុមហ៊ុនបដិសេធនោះគឺមានដូចជាការទៀមទាផ្ដល់ប្រាក់ព្រីមចំនួន5ដុល្លារបន្ថែមទៀតដល់កម្មករនិងការទៀមទាផ្ដល់អាវការងារបន្ថែមដែលក្រុមហ៊ុនបានផ្ដល់អាវចំនួន3ក្នុងម្នាក់រួចហើយជាដើម កម្មករកម្មការិនីរោងចក្រជីនជីហ្គាមិនប្រមាណជា2000នាក់បាននាំគ្នាបិទកំណត់ផ្លូវជាតិលេខ5ចំនួន2ថ្ងៃជាប់ៗគ្នាគឺនៅថ្ងៃទី18និង19ខែសីហាត្រង់ចំណុចភូមិចំការស្វាយឃុំសថៃស្រុកសាមគ្គីមានជ័យខេត្តកំពង់ឆ្នាំង បន្ទាប់ពីធ្វើកោតកម្មនៅខាងមុខរោងចក្ររយៈពេលជាង1សប្តាហ៍មិនទទួលបានលទ្ធផល ខ្ញុំបាទចិនជេថាវត្តឈូអាស៊ីសេរីពីខេត្តកំពង់ឆ្នាំងលោកអ្នកនាងទើបតាមស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វត្តឈូអាស៊ីសេរីដែលរៀបចំជូននៅខ្ញុំបាទសេកបណ្ឌិតជាបន្តទៅនេះសូមបញ្ជាក់អស់លោកអ្នកនាងរងចាំស្ដាប់វេទិកាដែលស្ដាប់វត្តឈូអាស៊ីសេរីនៅពេលបន្តិចទៀតនេះ បាទនៅក្នុងការផ្សាយជាបន្តទៅទៀតនេះសូមអញ្ជើញអស់លោកអ្នកនាងស្ដាប់វេទិកានេះស្ដាប់វត្តឈូអាស៊ីសេរីក្រោមប្រធានបទស្រីអំពីយុទ្ធនាការ 500 ថ្ងៃប្រឆាំងអំពើពុករលួយដើម្បីកាត់បន្ថយភាពក្រីក្រលោកអ្នកនាងអាចផ្ញើជាសំណួរមកកាន់កម្មវិធីយើងតែមុននៅក្នុងពេលកំពុងផ្សាយតាមរយៈ email ask@rfa.org បាទក្រៅពីស្ដាប់សំឡេងតាមវិទ្យុលោកនាងក៏អាចទស្សនាជាវីដេអូតាមអ៊ីនធឺណិតបានដែរសូមលោកនាងចូលទៅកាន់គេហទំព័រ www.afa.org/khmer រួចចុចនៅលើពាក្យថាផ្សាយផ្ទាល់វេទិកាអ្នកស្ដាប់នៅខាងស្ដាំនៃទំព័រដើម្បីទស្សនាផ្សាយវីដេអូផ្ទាល់នៃកម្មវិធីវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរី ខ្ញុំខែសុណងសូមជម្រាបសួរលោកដានៀងជាថ្មីម្ដងទៀតចានៅរាត្រីថ្ងៃអង្គារនេះនាងខ្ញុំជាអ្នកសម្របសម្រួលនៅក្នុងនីតិវេទិកាអ្នកស្ដាប់វិទ្យុអស៊ីសេរីចាក្រុមប្រធានបទស្ដីអំពីយុទ្ធនាការ 500 ថ្ងៃប្រឆាំងអំពើពុករលួយកាត់បន្ថយភាពក្រីក្រនៅកម្ពុជាចានៅក្នុមបន្ទប់ផ្សាយសម្លេងវិទ្យុអស៊ីសេរីនាពេលនេះយើងមានវិក្កមជំនួន2រូបដែលគាត់អញ្ជើញចូលរួមនៅក្នុងការផ្សាយផ្ទាល់នេះចាគឺទី1គឺមានប្រធានកម្មវិធីរបស់គណៈកម្មាធិការ សហប្រតិបត្តិការដើម្បីកម្ពុជាហៅកាត់ថា CCC នឹងលើកយកប្រធានបទស្ដីពីខ្ញុំប្រឆាំងអំពើពុករលួយដើម្បីកាត់បន្ថយភាពក្រីក្រចាសសម្រាប់កម្ពុជាយុទ្ធនាការនេះគឺជាលើកទី1ហើយយុទ្ធនាការនេះគឺចាប់ផ្ដើមពីថ្ងៃទី15ខែសីហាគឺថ្ងៃនេះតែម្ដងរហូតដល់ចុងខែធ្នូឆ្នាំ2015 ចាយោងតាមការស្រាវជ្រាវនិងអនុម័តរបស់អង្គការសហប្រជាជាតិនិងរដ្ឋដែលជាសមាជិក
ក៏ធ្វើយ៉ាងណាឲ្យមានការអភិវឌ្ឍប្រកបដោយនិរន្តរភាពសម្រាប់ដល់5ឆ្នាំទៅមុខទៀតនេះគឺពីឆ្នាំ2016ទៅដល់ឆ្នាំ2030តដល់ឆ្នាំ2030គឺថាធ្វើយ៉ាងណាឲ្យមានកំណើនសេដ្ឋកិច្ចជូនប្រជាពលរដ្ឋទទួលបានដោយលក្ខណៈសមធម៌ដែលគេបានធ្វើការឆ្លប់បញ្ចាំងនៅក្នុងសង្គមគឺថារកឃើញថាកម្ពុជាត្រូវតែធ្វើការដោះស្រាយនៅបញ្ហាអំពើពុករលួយដែលជាបញ្ហាចរឫសគល់នៅក្នុងសង្គមនោះជាមុនសិន ចាថាតើកម្មវិធីយុទ្ធនាការនេះយ៉ាងណាហើយមានអត្ថន័យយ៉ាងដូចម្តេចខ្លះនោះចាសូមប្រគល់នាទីនេះទៅដល់លោកស្រីអែលសុធារីចាបង្ហាញអំពីគោលបំណងនៃយុទ្ធនាការ500ថ្ងៃនេះចាសូមអញ្ជើញចាជាថ្មីម្ដងទៀតសូមថ្លែងអំណរគុណដល់អ្នកស្រីសុនណូដែលជាអ្នកសម្របសម្រួលកម្មវិធីហើយក៏សូមស្វាគមន៍ទៅដល់ប្រិយមិត្តអ្នកស្ដាប់ទាំងអស់ចាអ្នកខ្ញុំសូមជម្រាបជូនថាយុទ្ធនាការ សកម្មភាពឆ្នាំ2015ខ្ញុំធ្វើចលនាដើម្បីប្រឆាំងអំពើពុករលួយដើម្បីកាត់បន្ថយភាពក្រីក្រនេះគឺត្រូវបានសម្របសម្រួលដោយអង្គការគណៈកម្មាធិការសហប្រតិបត្តិការដើម្បីកម្ពុជាឬក៏យើងហៅកាត់ថា CCC ដែលជាអង្គការសមាជិកភាពមួយហើយយើងធ្វើសកម្មភាពនេះដោយសារ CCC គឺជាអ្នកសម្របសម្រួលប្រចាំប្រទេសរបស់អង្គការអន្តរជាតិមួយឈ្មោះថា Global Calls to Action Against Poverty ឬជាភាសាខ្មែរថាអង្គការដែលធ្វើការដើម្បីបង្កើតនូវសម្លេងមួយអំពាវនាវឲ្យទាំងអស់គ្នាធ្វើសកម្មភាពដើម្បីកាត់បន្ថយភាពក្រីក្រចាដោយសារយើងជាអ្នកសម្របសម្រួលប្រចាំប្រទេសរបស់អង្គការនេះគឺយើងបានធ្វើការស្វែងយល់ថាតើនៅក្នុងក្របខ័ណ្ឌអន្តរជាតិអង្គការ Global Calls to Action Against Poverty ឬក៏ជីកាប់នឹងបានធ្វើសកម្មភាពអីខ្លះ ចាជាលក្ខណៈអន្តរជាតិគឺជីកាប់គាត់បានបង្កើតនៅយុទ្ធនាការជាលក្ខណៈអន្តរជាតិមួយយើងហៅថា IMU Campaign for Action 2015 ចាអញ្ចឹងហើយនៅក្នុងយុទ្ធនាការអន្តរជាតិនេះគឺគេផ្ដោតសំខាន់ទៅលើបញ្ហាចំនួន 3 ដែលពាក់ព័ន្ធទៅនឹងក្របខ័ណ្ឌនៃការអភិវឌ្ឍក្រោយឆ្នាំ2015គឺបានន័យថាយើងធ្វើចលនាដើម្បីប្រឆាំងនឹង inequality ឬក៏អសមភាពយើងធ្វើចលនាដើម្បីប្រឆាំងទៅនឹង insecurity ឬក៏អសវត្ថិភាពហើយយើងធ្វើចលនាដើម្បីប្រឆាំងនៅ ពាក់ព័ន្ធមួយទៀតថាinjustice បានន័យថាអសន្តិយុត្តិធម៌សង្គមចាអញ្ចឹងនៅក្នុងបញ្ហាទាំងបីនេះគឺ CCC យើងធ្វើការឆ្លុះបញ្ចាំងមកក្នុងក្របខ័ណ្ឌថ្នាក់ជាតិយើងវិញហើយយើងឃើញថាបញ្ហាទាំងបីហ្នឹងវាមានបញ្ហាឫសគល់មួយទៀត ដែលកើតឡើងជាចម្បងគឺបញ្ហានៃអំពើពុករលួយនឹងឯងចាអញ្ចឹងហើយបានជាយើងសម្រេចជាឯកច្ឆន្ទថានៅក្នុង concept ឬក៏បរិបទនៃប្រទេសកម្ពុជាយើងបានជ្រើសរើសយកប្រធានបទគឺខ្ញុំធ្វើចលនាដើម្បីប្រឆាំងអំពើពុករលួយដើម្បីកាត់បន្ថយភាពក្រីក្រ ចាហើយនៅក្នុងយុទ្ធនាការរបស់យើងនេះគឺយើងផ្ដោតទៅលើគោលបំណងសំខាន់ៗចំនួន 4 ចាទី1គឺជាលក្ខណៈ បង្កើននៅការយល់ដឹងឬក៏ចំណេះដឹងរបស់សាធារណជនយើងទៅលើបញ្ហាឫសគល់នៃអំពើពុករលួយក៏ដូចជាក្របខ័ណ្ឌនៃការអភិវឌ្ឍក្រោយឆ្នាំ2015ចា៎គោលបំណងទី2គឺយើងផ្ដល់នូវឱកាស ទៅឲ្យអ្នកដែលចូលរួមនៅក្នុងយុទ្ធនាការរបស់យើងទាំងអស់ឲ្យគាត់មានឱកាសនៅក្នុងការបញ្ចេញមតិឱកាសនៅក្នុងការបញ្ចេញសម្លេងឬក៏ការយល់ឃើញផ្ទាល់ខ្លួនពាក់ព័ន្ធទៅនឹងបញ្ហានៃអំពើពុករលួយក៏ដូចជាបញ្ហាដែលគាត់ចង់បានសម្រាប់ការអភិវឌ្ឍក្រោយឆ្នាំ2015នៅប្រទេសកម្ពុជា សម្រាប់គោលបំណងទី3គឺយើងចង់បង្កើតឲ្យមានការចូលរួមរបស់សង្គមស៊ីវិលទៅក្នុងដំណើរការនៃការអភិវឌ្ឍក្រោយឆ្នាំ2015ហ្នឹងចា៎ហើយមួយទៀតគឺយើងនឹងរៀបចំជាញាតិមួយដើម្បីដាក់ជូនទៅដល់ភ្នាក់ងារអភិវឌ្ឍន៍ហើយនៅតួអង្គពាក់ព័ន្ធទាំងអស់ថាតើសង្គមស៊ីវិលក៏ដូចជាអ្នកចូលរួមនៅក្នុងយុទ្ធនាការហ្នឹងក៏ចង់បានអីចា៎ពាក់ព័ន្ធទៅនឹងដំណើរការនេះចា៎ក្នុងពេលយុទ្ធនាការនឹងរៀបចំជាញាតិម
ក៏បានចូលរួមក្នុងការធ្វើយុទ្ធនាការនឹងជាមួយគ្នាដែរក្នុងចំណោមNGO ដែលជាសមាជិកនឹងជាសង្គមស៊ីវិលដែលជាសមាជិកនឹងតើលោកសង្កេតឃើញថាអំពើពុករលួយនឹងនាំឲ្យអ្នកក្រនឹងក៏ទទួលរងនៅផលប៉ះពាល់អីខ្លះវាពាក់ព័ន្ធគ្នាយ៉ាងម៉េចទៅនៅក្នុងបរិបទសង្គមកម្ពុជានាពេលបច្ចុប្បន្នចា៎
Bà xong thay nọ cũng hay có xong chụp việc xua đó bây bất đã đập cho chú xin xe rầy đang nơi trong bất tích cả đôi chân lưu anh đi xong mất bỏ nái bà. Chưa ca bất bà dư sẵn kết từ lưu ca sắc xa xa chí yêu nơi tụ tèm bị phục lũ nấy kế bàn bậc hai nơi tụm đại tâm nông khí nha đọc viên phiệp gây gró từ nâng ở bờ bộ lùi. Vì này thả bất tích đã miên cầm rạch ở bờ bộ lùi khá lắng cứ còn nơi bà chôm nâng phiệt gây gó nâng ám rai dụng vậy nế hồi chân rộng cổ đại là chân rộng cổ bơ bọc lùi khẳng những cái chân gây gó tại mà đó tại phiệt chán cứ còn mình ban tầng đăng tham bơ bọc lùi đến mình rụp riêng nhỏ mạch phòng và bần đây mà đọc bên ý vậy đại dương sự kết khớt bà chìa bà rốt có chập đàm dù nế có chập đàm đăng hay miền bắc chiêm bắc mà chấm nón nó còn chặt đam châu rùm và giúp được chàng bờ bộc lùi chiếc cá bị quật mây này không có thể cam bị chia riêng khi ông mới lấy con ai xa này cá bịp thiệp tại khi ông miền này không đại nhỉ cái bịp thiệp khi ông mới từ lơ cầm rắt GDP gross domestic product chấm nón sờ rộp bắc chạm chân nam này bắc tây mũi mũi sầm rạp bắc chiêm bắc rót mà nè bắc sơn chi bắc tây nắng miền cầm rắt ông bờ bộc lùi khắng cầm rắt chấm nâu và chạm chân nằm này bây giờ bọn nó cứ miền chấm nâu tiệm hay nó biết ai bật tên nâng quạt cặp bằng thoi bơ bốc lùi ở nơi căn tạch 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 chấm nâu này bây giờ bọn mùi mùi nít miền khá khá là tạm lụm đạp chân này á anh ấy bây giờ mưa từ lờ chấm nâu và chạm chân nằm thiệp tên nâng cầm rắt này bơ bốc lùi mùi tiết bây giờ bây giờ cầm rắt bơ bốc lùi tên nâng Human Development Index ការអភិវឌ្ឍមនុស្សកម្រិតវណ្ណនៃការអភិវឌ្ឍមនុស្ស Human Development Index របស់អង្គការអសហជាតិ UNDP ក៏ស្ដៀងគ្នាដែរប្រទេសដែលមានកម្រិតអំពើពុករលួយធ្ងន់ធ្ងរឬក៏ច្រើនកម្រិតនៃ Human Development Index នេះគឺទាបហើយ Human Development Index ហ្នឹងយើងហៅថាសន្ទុះនៃការវិវត្តរបស់មនុស្សហ្នឹងរាប់តាំងពីគុណភាពនៃការរស់នៅជីវភាពអាយុកាលក្នុងការរស់គុណភាពជីវិតបោកចោលគ្នាទាំងអស់ណាអញ្ចឹងវាមានលក្ខណៈតាក់ទងគ្នាអញ្ចឹងហើយបានជាប្រធានបទថ្ងៃនេះយើងសង្កត់ធ្ងន់ថាឫសគល់សំខាន់បំផុតនៅក្នុងប្រទេសក្រីក្រហ្នឹងគឺមានអំពើពុករលួយនៅក្នុងហ្នឹងហើយប្រទេសកម្ពុជាយើងក៏យើងសង្កេតឃើញថាអំពើពុករលួយជាឧបសគ្គមួយយ៉ាងធំនៅក្នុងការអភិវឌ្ឍហើយខ្ញុំចង់និយាយឲ្យបានច្បាស់ថែមទៀតអំពីអ្នករងគ្រោះដែលជាជនក្រីក្រហ្នឹងជនក្រីក្រនៅពេលដែលមានអំពើពុករលួយកើតឡើងឧបមាថាមានការសម្រេចចិត្តអភិវឌ្ឍនៅក្នុងតំបន់ដែលគាត់រស់នៅគាត់ក៏មិនបានដឹងព័ត៌មានហើយពេលខ្លះខ្លាចជាជនរងគ្រោះនៃការសម្រេចចិត្តអភិវឌ្ឍអាចថាប៉ះពាល់ដីធ្លីអាចថាប៉ះពាល់លំនៅឋានអាចថាប៉ះពាល់ធនធានធម្មជាតិដែលជាកន្លែងដែលគាត់រស់នៅនឹងគាត់អាចប្រកបមុខរបរចិញ្ចឹមជីវិតណាអញ្ចឹងគាត់ជនរងគ្រោះនៅក្នុងនឹងមួយហើយអានឹងបើយើងនិយាយពីកម្រិតទទួលដោយប្រយោលកម្រិតឲ្យផ្ទាល់មួយទៀតគឺនៅពេលដែលគាត់ត្រូវបង់សេវាដែលជាសេវាទទួលជាអាចថាជាសេវានៅមូលដ្ឋានសម្រាប់ខ្លួនគាត់គ្រប់ប្រភេទហ្នឹងគាត់ថាសោកលុយដូច្នេះនៅពេលដែលគាត់សោកលុយគាត់កំពុងតែខ្វះលុយស្រាប់ណាចាក្រស្រាប់ហើយត្រូវសោកលុយទៀតអញ្ចឹងគាត់ត្រូវបេះបោចលុយតិចតួចហ្នឹងគេហៅថាយកទៅឲ្យលុយមន្ត្រីបន្ថែមសុខចិត្តកាត់បន្ថយលុយចាយទិញម្ហូបឬក៏លុយដែលគាត់សន្សំសម្រាប់ប្រើប្រាស់ក្នុងការសិក្សារបស់កូនអញ្ចឹងជនក្រីក្រហ្នឹងគឺរងគ្រោះជាងអ្នកមានបើអ្នកមានគាត់ចង់យកលុយទៅសុខគេដើម្បីបានសេវាគាត់ថានឹងល្អវិញព្រោះគាត់មិនបាច់ចាំទៅខ្លួនគាត់ទេណាព្រោះតែលុយទៅគេធ្វើឲ្យស្រួលហើយមកខាតពេលអីឲ្យខាតពេលគាត់ណាអញ្ចឹងគាត់បានផលចំណេញរហូតហើយដល់ពេលមានការអភិវឌ្ឍធំនោះគាត់អាចប៉ះពាល់ទេពួកគាត់មានជីវភាពគាត់មានលំនឹងសេដ្ឋកិច្ចគាត់មានចំណូលសពគ្រប់អាសពយ៉ាងអញ្ចឹងជនរងគ្រោះដែលធ្ងន់ធ្ងរបំផុតគឺជនក្រីក្រនិងជនងាយរងគ្រោះណាចុះបើលោកមានប្រសាសន៍មិញតើតូនសន្ទុះប្រចាំឆ្នាំហើយនឹងកម្រិតនៃអំពើពុកលួយកម្ពុជាយើងយ៉ាងម៉េចដែរតើបើយើងនិយាយពីកម្រិតនៃអំពើពុកលួយដែលអង្គការរំលាភិបអន្តរជាតិដែលបានដាក់នៅក្នុងឆ្នាំ2013គឺប្រទេសកម្ពុជាយើងនៅក្នុង2013ឈរនៅលេខរៀងទី160ក្នុងចំណោមប្រទេស177លេខ1ល្អមានន័យថាកម្រិតអំពើពុករលួយគេមានតិចហើយនឹងលេខ177គឺកម្រិតអំពើពុករលួយច្រើនអញ្ចឹងយើងនៅ160 17ណារាប់ពីក្រោមទៅ17
ហើយចន្ទោះដែលមានការវោហវែងសម្រាប់ប្រទេស ប្រទេសនៅក្នុងអាស៊ានទេអីខ្លះចាអាស៊ានទាំង10ហ្នឹងគឺថាយើងកម្រិតជាតិជាងគេបាទនៅក្នុងហ្នឹងមានន័យថាកម្រិតអំពើពុករលួយយើងមានលក្ខណៈធ្ងន់ធ្ងរជាងគេបើយើងប្រៀបធៀបទៅនឹងសន្ទុះឆ្នាំ2013ហើយជាអកុសលដោយសារតែឆ្នាំ2013កម្រិតពិន្ទុយើងមានការថយចុះ២ពិន្ទុមានតែ២២ចូលទៅនៅ20ដោយសារតែប្រទេសយើងមានទំនាស់នយោបាយមានការបោះឆ្នោតមានវិវាទមានទំនាស់តទៅទៅនឹងផ្នែកនយោបាយហើយ យើងមានរដ្ឋសភាប្រសិទ្ធភាពយើងមានស្ថាប័នប្រតិបត្តិដែលមានស្ថាប័នសាធារណៈរបស់រដ្ឋាភិបាលយើងមានអង្គភាពជំនាញដូចជាអង្គភាពប្រឆាំងអំពើពុករលួយសាវនកម្មជាតិយើងមានសហព័ត៌មានក៏យើងសិក្សាដែរសហព័ត៌មានយើងមានវិស័យឯកជនអង្គការសង្គមស៊ីវិលខាងផ្នែកសាសនាខាងផ្នែកការយល់ដឹងទទួលពាក្យបណ្ដឹង ស្ថាប័ននយោបាយគណៈបកនយោបាយក៏យើងធ្វើការសិក្សាដែរអញ្ចឹងយើងសរុបទូទៅយើងមើលស្ថាប័នធំៗទាំងអស់ហើយខ្ញុំចាត់ទុកថាការសិក្សាស្រាវជ្រាវរយៈពេល2ឆ្នាំនេះគឺប្រៀបបានទៅនឹងការពិនិត្យនៅក្នុងឡាបូដូចយើងស្វែងរករោគសញ្ញាដែលយើងឈឺអញ្ចឹងណាថាប្រទេសយើងមានអំពើពុករលួយតើមូលហេតុអីយើងឈឺជំងឺហ្នឹងតើវាមានស្អីខ្លះដែលវានាំឲ្យមានរោគសញ្ញាហ្នឹងអញ្ចឹងពីឆ្នាំនេះយើងសិក្សាឃើញចំណុច ខ្វះខាតចំណុចដែលយើងគិតថាខ្លាំងចំណុចខ្វះខាតដែលត្រូវបំពេញបន្ថែមគ្រប់ស្ថាប័នហ្នឹងហើយយើងក្នុងការរកឃើញនេះក៏យើងបានគូផ្សំជាមួយនឹងអនុសាសន៍អនុសាសន៍ដើម្បីដាក់ជូនទៅរដ្ឋាភិបាលនិងស្ថាប័នពាក់ព័ន្ធដើម្បីយកទៅពិចារណាដើម្បីអនុវត្តដែលខ្ញុំចាត់ទុកថាអនុសាសន៍នេះដូចជាឧត្តមងមានថាវិជ្ជាបញ្ជាមួយដើម្បីស្ដារសុំថាត្រូវព្យាបាលជំងឺពុករលួយហ្នឹងទៅយើងត្រូវធ្វើឆ្នាំនេះ យើងមានអរដំណងដាក់ជូនហើយអ្វីដែលត្រូវធ្វើគឺរួមគ្នាធ្វើព្យាបាលជំងឺហ្នឹងអញ្ចឹងលោកឃើញថាអ្នកជំងឺនោះអ្នកណាគេចាអ្នកជំងឺជាអ្នកណាស្ថាប័នណាដែលគាត់មើលទៅឃើញមានអំពើពុករលួយច្រើនជាងគេចាបើយើងនិយាយទៅជំងឺនេះជាជំងឺប្រព័ន្ធហើយបើយើងព្យាបាលតាមស្ថាប័នក៏អត់ទៅរួចដែរឧបមាថាឥឡូវនេះបច្ចុប្បន្ននេះពជាបរដ្ឋគាត់ដាក់ថាស្ថាប័នដែលឈឺស្មុនជាងគេស្ថាប័នតុលាការ
ແລະສະຖາບັນຕະຫຼາການໄດ້ຊື່ທົ່ວຈັ່ງເດບັນນະບະພິຍາບານຕະຫຼາການນັ້ນ chẳng như thời vừa cả đọc sai bài nhà chế độ quan với bộ phim việc bất chấp lạc này chế độ quan này được khi mình ăn đặt năm tầm mà sao bán tất bán thì bà cả đọc sai chế độ quan nó ăn phơi ở mấy bàn thôi làm bài đọc sai tại miền tây thái dương trời vừa cả cái thầm rung chế độ quan cướp sao bán bẹp quan hay khi mà bây giờ đây đại đoàn tháp ba quạt bàn bật nhà chế vừa cả cái thầm rung suy chìm rứ dương năng xã ca thưa ca chủ mối quát bày chui đang phải chạy tiếp đang thôn chia này đang thọ được tam là tập tiếp dương khiêm có kim cô xã ban đo chuẩn nuôi đầu tây tiếp làm bày đo một lượng thị thái dương phía dương xoay đâu ở cả làm bày chui đo thà bị bà làm bày chui xã ban được ón làm bày dương chia bà rồi có ai bấm pin bấm than làm lại khoa khan làm bày dương ai thưa ca bây giờ trang vừa phụ lụi ở miền sơn tiếp bạn ចាសសូមអរគុណចាឥឡូវនេះដោយសារតែមានអ្នកទូរស័ព្ទចូលច្រើនហើយចឹងខ្ញុំសូមលើកជាសំណួរប្រិមិត្តពីFacebookសិនហើយនឹងមានអ្នកស្ដាប់ទៀតចាមានសំណួរពីឈ្មោះរដ្ឋីចាគាត់នៅខេត្តកោះកុងគាត់សួរថាតើនីតិវិធីណាប្រឆាំងពើពុករលួយឲ្យមានប្រសិទ្ធភាពតើមាននីតិវិធីណាដើម្បីប្រឆាំងពើពុករលួយឲ្យមានប្រសិទ្ធភាពសម្រាប់ស្ថាប័នរដ្ឋដែលនៅក្នុងជួររដ្ឋាភិបាលមិញនេះវាអាចនឹងឆ្លើយតបទៅអ្វីដែលលោកព្រឹកក
ចាសសូមអរគុណច្រើនខ្ញុំខ្ញុំគិតថាដោយដែលលោកប្រៀបកលមានប្រសាសន៍មិនចឹងដោយសារបញ្ហាប្រលួយវាបានចាក់ឬឬក៏ត្រូវបានទទួលស្គាល់ឬក៏បានប្រព្រឹត្តដល់មនុស្សភាគច្រើននៅក្នុងសង្គមអញ្ចឹងវាមិនមែនជាការមួយដែលយើងត្រូវចំណាយពេលវេលាក្នុងរយៈពេលមួយខ្លីដើម្បីដោះស្រាយនៅបញ្ហាហ្នឹងទេចាទៀមទីឲ្យមានការចូលរួមឲ្យមានការបដិញ្ញាចិត្ត នឹងឲ្យមានការដូចថាតាំងចិត្តដល់ពិតដូចថាយើងមិនបដិញ្ញាចិត្តតែមាត់គឺថាបញ្ហាហ្នឹងគឺអត់គ្រប់គ្រាន់ទេទាមទារឲ្យមនុស្សគ្រប់គ្នាឲ្យភ្នាក់ងារអភិវឌ្ឍទាំងអស់គ្នាគាត់ដាក់ចិត្តដាក់កាយទាំងអស់គ្នាដើម្បីចូលរួមដោះស្រាយបញ្ហាហ្នឹងដូចជាប្រជាពលរដ្ឋនៅថ្នាក់មូលដ្ឋានអញ្ចឹងជាធម្មតាសង្គមស៊ីវិលយើងលើកទឹកចិត្តឲ្យមានការបើកជាវេទិកាសាធារណៈមួយដើម្បីនៅក្នុងនោះប្រជាពលរដ
sống công sĩ vơ thời chất và nạp tạm đàn thả ta nẹ đã tự tu dụng là ảnh sát đến ổn nâng quạt bàn thơ nở vây đợi được quạt bàn sau này ra nâng không về tư ca sát thiên rạng đại được chà, nâng không dự tình cá nâng miên đấy chà về tư ca sát thiên rạng đấy chà xong chùm riêng chung tha nâng không dự tình cá bởi dưỡng dụng bàn thịt chôm nâng sát ca mập hiệp mà chùm nuôn đôi chứ ca thịt chôm nâng về tư ca sát thiên rạng nâng không khai chùm nuôn bún cứ dưỡng thơ nâng khai cầm phong chân năng khai cầm phong thống ចាតាមពិតទៅយើងមានយុទ្ធនាការ២ដាច់ដោយឡែកពីគ្នាគឺCCC យើងធ្វើយុទ្ធនាការសកម្មភាពឆ្នាំ2015ដើម្បីកាត់បន្ថយអំពើពុករលួយដើម្បីកាត់បន្ថយភាពក្រីក្រហើយអង្គការតម្លាភាពកម្ពុជាក៏មានយុទ្ធនាការមួយទៀតគឺថាយុទ្ធនាការដើម្បីប្រឆាំងទៅនឹងវប្បធម៌នីតិរដ្ឋភាពប៉ុន្តែយើងឃើញថាវាមានលក្ខណៈ
ដំបសងគ្នារវាងយុទ្ធនាការទាំងពីរក្នុងការដាក់បញ្ចូលគ្នាបានន័យថាយើងរួមគ្នាធ្វើនៅក្នុងថ្ងៃតែមួយចា៎ហើយនៅក្នុងយុទ្ធនាការហ្នឹងគឺយើងបានរៀបចំជាលក្ខណៈវេទិកាសាធារណៈផងជាលក្ខណៈជីកកងជាក្រុមដើម្បីផ្សព្វផ្សាយនៅសាររបស់អ្នកចូលរួមទាំងអស់ទៅកាន់សាធារណជនក៏ដូចជារដ្ឋាភិបាលហើយនិងអង្គការសង្គមស៊ីវិលផ្សេងៗទៀត យើងរៀបចំជាលក្ខណៈ e-campaign បានន័យថាយុទ្ធនាការតាមអនឡាញដូចជាតាម Facebook តាម website របស់យើងជាដើមហ្នឹងចា៎ហើយយើងក៏មានរៀបចំជាការប្រកួតប្រជែងថតរូបផងដែរចា៎ចា៎សូមអរគុណមានសំណួរក្នុង Facebook ហ្នឹងគឺលោកសុបស៊ីនួនចា៎គាត់សួរថាតើយុទ្ធនាការហ្នឹងអាចមានប្រសិទ្ធភាពដែរទេចា៎ហើយលោកស្រីរំពឹងថាអាចមានប្រសិទ្ធភាពកម្រិតណាចា៎ បើសិនជាយើងកលែកមើលទៅតាមគោលបំណងដែលខ្ញុំបានជម្រាបជូនតាំងពីដើមមកគឺយើងមានគោលបំណងទាំង4នៃយុទ្ធនាការនឹងហើយខ្ញុំគិតថាយុទ្ធនាការនឹងមានប្រសិទ្ធភាពព្រោះតាមវិធីសាស្ត្រដែលយើងបានអនុវត្តដូចជាការរៀបចំវេទិកាសាធារណៈការធ្វើយុទ្ធនាការតាមបែបអនឡាញការជិះកង់ការប្រកួតប្រជែងរូបថតជាដើមហ្នឹងគឺសុទ្ធតែជំរុញឲ្យមានការស្វែងយល់ជាសាធារណៈពីសំណាក់អ្នកចូលរួមទាំងអស់ ถ้ากอดอาโจรวมไอ้คลาสจมวยนะสังคมซีเวอร์จมวยนั่งแผนกอภิวัตน์ถึงอ้อขนมการประโยชน์ประชังในอำเภอปุกระลุยจะให้กอดอาโจรวมดำใบปุงยังให้ท่าแอมพลิฟายบานในท่าบอมปองสำเร็จดอกบอกกอดตามระยะยุทธนาการนั่งยังไม่ผัวท่านับไปได้ยังเรียบจอมเวทีการสาธารณะจอมยังเรียบจอมเชียร์สิกได้แถลงการรวมจะให้ประตอมาสิกได้แถลงการรวมนั่งยังหนึ่งดะ ចាអញ្ចឹងខ្ញុំឃើញថាឆ្លើយតបទៅតាមគោលបំណងរបស់យុទ្ធនាការហ្នឹងយើងប្រកាសជាអាចសម្រេចបាននៅគោលបំណងទាំងអស់នោះប៉ុន្តែទាមទារឲ្យមានការចូលរួមពីយុវជនពីសង្គមស៊ីវិលហើយនិងភ្នាក់ងារអភិវឌ្ឍទាំងអស់នៅក្នុងយុទ្ធនាការតែមួយនេះចាទាមទារមានការចូលរួមនៅក្នុងសំណួរបស់អ្នកស្ដាប់របស់យើងក្នុង Facebook មួយរូបនេះគាត់ឈ្មោះមហាអំណាចខ្មែរគាត់ថាទ្រឹស្ដីនឹងការអនុវត្តហ្នឹងអាចដើរស្របគ្នាដែរទេតាមពិតប្រហែលជាមិនអាចទេបើទោះបីជា 500 ថ្ងៃក៏នឹង 500 ថ្ងៃទៀតក៏ដោយ จ้ะอันเชิงมีนเชิงการเลือกไอ้ประธานจังหวะอย่างไปจ้ะตามปัจจัยดำเนินการในการอภิวัตคืออดมีนตีบรรจบเตคือเจตดำเนินการมุ่ยได้ปัจจัยเชี่ยบรรทบรรทบปัจจัยก่อนถึงอ๊อกคณีมีนการสวัยโจลให้มีนการโจรมถึงอ๊อกคณีท่าเจิงถึงอ๊อกคณีเจ้าเกาสิกาในขนมสังกุมจังยังอาโจรมไอ้คลาในขนมดำเนินการอภิวัตแต่เจิงโจรมถึงอ๊อกคณีเจิงกลมจำใบดับบรรทุกใต้ตะเลยในอนามันเนี่ยจ้ะอันเชิงยังส้มชิมิจูนมาดองที่ท่า ตรึกสดายวิอาจปอมนอมไอเมียนการกายลมอในการอภิวัตโดยฉะนั้นยังปราบปรามตรึกสดายตามหมกในขนมการอภิวัตก็วิอัดอาเมียนรัฐพอลอได้ลูกตาแต่ยังเรียนโซ่ปีเอาไว้แต่ยังบ้านอันอภิวัตอันใบฉลองบรรจงท่าตาดำเนินการในการโจรมอภิวัตปีหลึกมุ่นยังกลัวกายลมอไอคลาสจะให้การกายลมอนั้น យើងធ្វើការពិនិត្យតាមដានបន្តទៀតតើវាបានលទ្ធផលដែលល្អជាងមុនមួយខ្លះអញ្ចឹងវាជាដំណើរការមួយដែលយើងត្រូវសិក្សាស្វែងយល់ពីវាជាបន្តបន្ទាប់ จ้าสมอคุณจารย์นะสไรจ้าจ้าแล้วนี่นิ่งชมสมอ่านนิยามตัวตุลสัปปีเนี่ยขอโชว์มาการคำที่ยิ่งจารย์จ้าคือโลกจำรานปีกับปงสปื้อจ้ามีส่วนโลกจำรานนักเรียนเรียนรู้บ้างไหมจ้าสมเชยโลกมีภาษาจ้าฮัลโหลเรียนรู้บ้างไหมจ้าจ้าเลยจ้าสมเชยโลกจ้า ដោយសារពេលវេលាខ្ញុំសូមការអនុញ្ញាតដាក់សំណួរទៅលោកមានក្រុមយ៉ាងពីរដងចា៎បាទមានដឹងថាកម្ពុជាគឺជាប្រទេសមួយដែលប្រព្រឹត្តអំពើពុករលួយជាងគេនៅលើពិភពលោកនេះហើយមិនដែលឃើញមានរដ្ឋាភិបាលមានដំណាក់ការក្នុងការបោះស្រាយឲ្យបានល្អនោះទេ ហើយអញ្ចឹងខ្ញុំមានចំនួនមួយចង់ធ្វើទៅសង្គមស៊ីវិលថាតើលោកមានអនុសាសន៍ឬយន្តការរបៀបណាដើម្បីជួយជិតស្កាត់និងកាត់បន្ថយនៅអំពើពុករលួយដ៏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 ដ
nón rưu co pho chồ nó để pho ní để trên đời ra pho bán chưa tha thì mươi này sẽ bắt mươi ra phòng chuyển và trả cho ra nón nên sẽ bắt mua sẽ bắt rộp phòng mình thì sẽ bắt cũng chú lại rộp phòng bán mà đấy
dục mốc đọc rái hay đọc rái để tam hẳn xa tam cù ca tam bọc hình chìa vì chẳng hẳn lẽ là tụi tụi lùi chìa tập quán ý cứ mình ác tụi chạp ba anh ấy tụi lùi tì mùi mùi tiết trong trong chìa tài lục việc nằm đá khá alo chà tụi nguyên ca bà giết tụi nguyên ca tụi khăn tụi tụi lùi dạy tụi tam rồi ngay đi tụi ta tụi khâm đại tế bà xâm chìa rõ tạp bà mặt bàn tụi rùm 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 bàn bằng kết mưa khơi ra ca tụi khăn tụi tụi lùi để nguyên ăn gặp hiếp tụi khăn tụi tụi lùi ní ba cái du dương nam hỏi và kết tiệt nam kết tiệt khai kết tiệt ngay rồi quan cái nam hỏi mà ta chưa bày bàn phong sao cùng quân thì vẫn liên liên ta liên na để ăn chui cùng quân chia chia hỏi bàn những cái đi chấm ran nên ngồi chặt và phải tự bùi bàn ta xong cha xong ông quân chia nó chấm ran cha cha xong chơi nó kêu cao để ai chơi trên sân đấu bóng phật khi mà đi sân đấu là vậy cha xong ông khát về với đi bạn ông quân nó chấm ran bạn đại bàn số sân đấu khi mà sân cai sân đấu sân khăn miền bay hay khi nó khi mà chơi chơi sân khai để vinh ហើយសនុទីមួយដែលលោកធ្វើការសន្និដ្ឋានថាប្រទេសកម្ពុជាជាប្រទេសពុករលួយជាងគេលើលោកនឹងខ្ញុំសូមកែតម្រូវថាយើងមិនមានតួលេខប្រៀបធៀបអីដែលថាប្រទេសកម្ពុជាយើងពុករលួយខ្លាំងជាងគេបំផុតលើលោកទេណាបើយើងមើលទៅតាម CPI ប្រទេសដែលពុករលួយខ្លាំងជាងគេមានប្រទេសប៉ាគីស្ថានប្រទេសសូម៉ាលីមែនប្រទេសកម្ពុជាទេអញ្ចឹងយើងនិយាយតាមតួលេខកុំអោយវាខុសការពិត មួយទៀតតកតងទៅនឹងច្បាប់ហើយនឹងការអនុវត្តច្បាប់នេះយើងឃើញថាមិនមែនថាប្រទេសកម្ពុជាយើងមិនមានការអនុវត្តច្បាប់សោះទេយើងនិយាយថាអត់សោះក៏អត់ត្រូវដែរយើងត្រូវទទួលស្គាល់ការពិតយើងអាចនិយាយថាប្រទេសកម្ពុជាយើងមានការអនុវត្តច្បាប់ដោយអន្លើអន្លើហើយមានការអនុវត្តតាមអនុសាសន៍ឬក៏សចនអនឹងមួយចំនួនទៀតទៅតាមកលតិសៈ ហើយនៅអំពើពុករលួយនេះគឺជឿជ្រែកទៅក្នុងការអនុវត្តច្បាប់ក៏ដូចជាការអនុវត្តស្រីណែនាំផ្សេងៗនឹងវាមិនសូវមានការស៊ីមេទ្រីគ្នាអានេះជាចំណុចខ្វះខាតចំណុចខ្សោយក៏ដូចជាចំណុចដែលត្រូវការលម្អហើយតទៅមុខទៀតប្រសិនបើយើងនាំគ្នាឬក៏ចូលរួមឲ្យបានពេញដៃពេញជើងខ្ញុំជឿថាយើងអាចរុញច្រានឬក៏ពីងសង្គមយើង ឲ្យ ទៅរកខ្ញុំប្រាប់ពាក្យគៀងអញ្ចឹងនឹងថាគេស្ដាប់បានគ្រប់តំបន់អត់ទេប្រសពខ្ញុំគេហៅគៀងណាដូចថាឥឡូវយើងឃើញថាបើថាដើរផ្លូវខុសយើងគៀងឲ្យមកកន្លែងត្រូវវិញដោយសារកំពុងឡើងនៃការចូលរួមរបស់ប្រជាពលរដ្ឋនឹងការតាមដានសង្កេតរបស់សង្គមយើងដែលយើងឃើញបច្ចុប្បន្ននេះកំពុងតែកើតមានតាមរយៈការចូលរួមនៅក្នុងវិស័យនយោបាយក្នុងការចូលរួមចេញមតិពីមហាជន ពីយុវជនជាដើមដូច្នេះយើងឃើញថាប្រទេសយើងមានការផ្លាស់ប្តូរខ្លះដែលយើងទទួលស្គាល់ដែរពីមុនមកប្រជាពលរដ្ឋយើងមិនទាន់ហ៊ាននិយាយអំពីពាក្យថាពើពុករលួយទេកុំសូម្បីតែប្រឆាំងប៉ុន្តែនិយាយពាក្យថាពើពុករលួយនោះមិនសូវហ៊ាននិយាយផងមានតែប្រមាណអ្នកដែលនិយាយពួកខ្ញុំធ្លាប់ធ្វើការងារនឹងច្រើនឆ្នាំខ្ញុំដឹងប៉ុន្តែឥឡូវនេះប្រជាពលរដ្ឋយើងគ្រប់គ្នានាំគ្នានិយាយនាំគ្នាតវ៉ានាំគ្នាសំដាយមតិអានោះយើង
ໂຕອາມີນມີນມົນຕຣີຄາກໍມີກາຍປີກາຍ3ມີແນັກໂຕມີແນັກທົມຫົວຫາຍແລະປັນກວນຖ້າໄວ້ແດ່ຈັດວິທີນະການນີ້ຄືວີບານຕິດໃຫ້ປະຊາປະຊາຍັງຈອງມັນຈານໂດຍນັ້ນຍັງມັນຕອນອາດບໍ່ເປັນດໍາເນີນການຂອງປະຊາປະຊາຍັງຈະຈຸດນີ້ຈະຈຸດຄວາຄາດແລະຍັງກູຮວມຄືຖືບັນຕໍ່ຕິດ ពីមុនមកអត់មានគណៈកម្មការទី10នៅក្នុងរដ្ឋសភាទេហើយឥឡូវនេះយើងឃើញថាការចរចារវាងគណៈបកទាំងពីរបានប្រគល់គណៈកម្មការទី10ទាំងនៅរដ្ឋសភាទាំងនៅព្រឹទ្ធសភាឲ្យទៅគណៈបកសង្គ្រោះជាតិគណៈបកប្រឆាំងឬក៏គណៈបកការរដ្ឋាភិបាលនេះជាការវិវត្តមួយទៀតដែលយើងឃើញថាមានចលនាប្រឆាំងអំពើពុករលួយថែមទៀតខ្ញុំនិយាយនេះមិនមែនមានន័យថាខ្ញុំលំអៀងឬក៏កាន់ជើងទៅរដ្ឋអំណាចឬក៏អាញាធិបតេយ្យទេប៉ុន្តែយើងទទួលស្គាល់
ហើយនៅផ្ដាល់ជួយអាសាស្ត្រលើកបានទី3ចំណុចចា៎ចំណុចដែលដែលខ្ញុំអាចនិយាយបានជាគោលគោលរួមដោយសារខ្ញុំមិនទាន់ត្រូវបានអនុញ្ញាតឲ្យចេញរបាយការណ៍លម្អិតគឺយើងនិយាយអំពីប្រព័ន្ធតុលាការយើងនិយាយអំពីការជ្រើសជ្រែងនយោបាយនៅក្នុងប្រព័ន្ធតុលាការនិងស្ថាប័នរដ្ឋសភាឧបមាថាចឹងណា
มันมีไอ้กรีดในក្នុងប្រព័ន្ធតុលាការហើយនឹងការជឿជឿនយោបាយនៅក្នុងរដ្ឋសភាវាអាចជាចំណុចខ្វះខាតមួយធ្វើឲ្យតរយៈភាពអំណាចនៅក្នុងប្រទេសមួយហ្នឹងមានបញ្ហាដូច្នេះវាធ្វើឲ្យការត្រួតពិនិត្យគ្នាទៅវិញទៅមកมันមានប្រសិទ្ធភាពចំណុចហ្នឹងគឺជាប្រភពធំមួយដែលធ្វើឲ្យប្រទេសយើងនៅក្នុងគេហៅថាគម្លាតឆ្ងាយ บ่กระเตียเลยเตชโพสรอประเทศได้ประกันระบบ1ได้มีนิติรัฐเป็นดิ้งอึ้งนี้ก่อนจะโกลเลยให้มีจํานวนกับบัตรเปียกខ្ញុំសូមអនុញ្ញាតមិនតន់ជម្រាបជូនដោយសារតែយើងអត់តន់ដល់ពេលវេលាដែលត្រូវចេញរបាយការណ៍ចាសសូមអរគុណច្រើនលោកព្រឹកកលឬសូមទទួលទូរស័ព្ទពីលោកសារ៉ាត់នៅខេត្តបាត់ដំបងមករូបទៀតសិនចាជំរាបសួរលោកសារ៉ាត់ចាបាទជំរាបសួរបងចាសូមជួយលោកមានប្រសាសន៍ចាយើងជិតអស់ពេលហើយចាបាទបាទជំរាបសួរដល់វិក្កាមទាំង
lấy em xua thang việc mình được pi tem mà đó nó tới thang ông cá cào rớt thang bị ba rồi bỏ thang việc mình nâng ta luôn miền nằm nát vậy để ai thôi thang rớt thang bị ba rồi phơi tám còn ông cá rồi bỏ luôn nâng បាទខ្ញុំសួរតែមួយចំនួនហ្នឹងទេខ្ញុំឲ្យខាតពេលចាសូមអរគុណច្រើនលោកសារ៉ាត់ចាសូមជើញលោកស្រីសិទ្ធិរីចាខ្ញុំអាចឆ្លើយមុនឲ្យលោកព្រៀបក៏គាត់អាចបន្ថែមជាក្រោយចំពោះចម្លើយបន្ថែមទៀតចាតាមពិតទៅបើសិនជាយើងគិតតាមអំណាចរបស់អង្គការក្រៅរដ្ឋាភិបាលគឺយើងអត់មានអំណាចអីដើម្បីទាមទារឲ្យរដ្ឋាភិបាលហ្នឹងគាត់ស្ដាប់ទៅតាមបញ្ជាឬក៏ recommendation mình sắm đai tranh nơi ca đặt phải chia rồi có đặt nhát ở rạp thịt ba quạt cột tam vấn tại anh ở xã để dương thưa còn lò máu cứ dương tay tại chlon cắt cá bị kêu dục bò chìm mũi nằm phải chia bờ rót chìm mũi nằm rạp thịt ba chìm mũi nằm phải nghe áp thịt vọt từng ở dài chân dương chlon bánh trang vì tết sơn ạ rum rạp bò dương từng ở khnì hai dương chlon bánh trang vì tuần này tí rạp bò rạp thịt ba từ bình ទោះបីជាយើងអត់មានអំណាចដើម្បីប្រកបជារដ្ឋាភិបាលប៉ុន្តែយើងមើលទៅតាមក្រិតក្រមនៃការអភិវឌ្ឍរបស់ប្រទេសតាមបែបលទ្ធិប្រជាធិបតេយ្យគឺរដ្ឋាភិបាលគាត់ត្រូវមានគណនេយ្យភាពចំពោះប្រជាពលរដ្ឋដែលជាម្ចាស់ឆ្នោតអញ្ចឹងយើងជាអាជ្ញាកណ្ដាលទូនាទីរបស់អង្គការសង្គមស៊ីវិលគឺស្ថិតនៅកណ្ដាលយើងមើលថាតើអ្វីដែលរដ្ឋាភិបាលបានធ្វើគាត់មានគណនេយ្យភាពគ្រប់គ្រាន់ជាមួយនឹងប្រជាពលរដ្ឋហើយឬន
ដែលមានការរំលឹករដ្ឋាភិបាលក្នុងការធ្វើអ្វីបន្ថែមទៀតដើម្បីបំពេញនៅតម្រូវការរបស់ប្រជាពលរដ្ឋដែលជាម្ចាស់ឆ្នោតចាលោកស្រីសម្រាប់យុទ្ធនាការឆ្នាំហ្នឹងនៃការ 500 ថ្ងៃហ្នឹងសង្គមស៊ីវិលយើងរំពឹងថាបានអីត្រឡប់មកវិញនៅពេលដែលបញ្ចប់យុទ្ធនាការនេះចាដើម្បីកាត់បន្ថយភាពក្រីក្រតាមរយៈការពន្យល់ប្រឆាំងពលរដ្ឋលួយចាតាមពិតទៅយើងមានដំណាក់ការច្រើននៅក្នុងការប្រមូលនៅធៀបចូលពីសំណាក់តួអង្គអភិវឌ្ឍទាំងអស់នៅក្នុងដំណើរការនៃការអភិវឌ្ឍក្រោយឆ្នាំ2015ហ្នឹងកន្លងមកយើងបានរៀបចំជាកិច្ចពិគ្រោះយោបល់ទាំងថ្នាក់ជាតិ ទាំងខេត្តហើយយើងឃើញថាទស្សនៈរបស់សង្គមស៊ីវិលគឺចង់ឲ្យមានធៀបសំខាន់៥ដែលត្រូវរំលឹកនៅក្នុងក្របខ័ណ្ឌនៃការអភិវឌ្ឍក្រោយឆ្នាំ2015ហ្នឹងទីមួយយើងចង់ឃើញការអភិវឌ្ឍហ្នឹងរួមបញ្ចូលនៅយើងហៅថា inclusive economic growth បានន័យថាកំណើនសេដ្ឋកិច្ចដែរដែលប្រកបទៅដោយបរិយាបន្នបានន័យថាការអភិវឌ្ឍសេដ្ឋកិច្ចហ្នឹងមិនផ្ដល់ផលប្រយោជន៍តែបុគ្គលមួយចំនួនតូចទេប៉ុន្តែមនុស្សគ្រប់គ្នាដែលរស់នៅក្នុងសង្គមហ្នឹងគឺគាត់ទទួលបានប្រយោជន៍ទាំងអស់គ្នាពីក្របខ័ណ្ឌនៃការអភិវឌ្ឍហ្នឹងមួយទៀតគឺយើងហៅថា social inclusion បានន័យថាមនុស្សទាំងអស់គ្នាគាត់បានទទួលផលប្រយោជន៍ជារួមពីការអភិវឌ្ឍរបស់សង្គម បានន័យថាអត់លើកលែងអ្នកណាម្នាក់ទេអត់ចំពោះបុគ្គលណាម្នាក់ទេគឺយើងទាំងអស់គ្នាចំណុចទី3យើងចង់ឃើញក្របខ័ណ្ឌនៃការអភិវឌ្ឍក្រោយឆ្នាំ2015ហ្នឹងផ្ដោតទៅលើបញ្ហាសំខាន់ៗដូចជាការអភិវឌ្ឍនៅធនធានធម្មជាតិប្រកបទៅដោយនិរន្តរភាពបញ្ហាបម្រែបម្រួលអាកាសធាតុអីជាដើមហ្នឹងចាចំណុចមួយទៀតគឺយើងចង់ឃើញការអភិវឌ្ឍក្រោយឆ្នាំ2015ហ្នឹង គឺប្រព្រឹត្តទៅប្រកបទៅដោយអភិបាលកិច្ចល្អបានន័យថាមានតម្លាភាពមានកណនីយភាពហើយនឹងការចូលរួមពីសំណាក់តួអង្គអភិវឌ្ឍទាំងអស់ចាហើយចំណុចចុងក្រោយគឺពាក់ព័ន្ធទៅនឹង
dân hai tha Human Rights to Development mà này tha gặp khăn này cả vì bọn cậu chân năm vì bọn đọc bàm nâng đau từ lơ rưu cậu đau át tịp hiếp từ lơ sức mà nụ cả vì bọn sức mà nụ chìa mù lật hàn. Chà, xong ông con chà nhưng xong nghĩa ra lục việc cậu thích thamay nữa ông có phía bà chàng phơ bộ lối nước ban bà nhà chặt nâng biểu niệm áp chìa bà rốt nâng chìa xe khang ở xe cái chốt nâng châu rùm lục bạch ẩm phơ bộ lối tam dạ cá sốc xùm nâu, cá sốc phán, rồi có bà lùi tật tay, lùi cọng tóc ấy dễ đám. Ta cá phơ đưa chí này ai cặp một thôi, em phơ bụng lùi bán thế bà lời sọc mai dưỡng dưỡng đắng hay xùm lọp viên vào bà thòm ứng chùn chìa tình lọp đai chùn chìa cá của xòm. Rồi còn nạc khăn, cả lãnh khăn nơi xa bàn rốt cứ cầm nót trời tay bà đoàn ơi nơi cầm rái cái phơi ca nó tạm đồ. Ta chùm phúc bạc bắt bà tê Campuchia ខ្ញុំសូមបញ្ញត្តិបន្ថែមចំនួនមុនបន្តិចព្រោះខ្ញុំគិតថាចំណុចសំខាន់ដែលខ្ញុំចង់និយាយហ្នឹងគឺប្រជាពលរដ្ឋគួរតែដឹងដែរចាសសូមជួយការពិតបាទអង្គការក្រៅរដ្ឋាភិបាលមិនមានសិទ្ធិអំណាចឬក៏មិនមានភ័យឯកសិទ្ធអីដែលផ្ដោតដល់ច្បាប់ដើម្បីទៅបង្កប់បញ្ជារដ្ឋាភិបាលយើងក៏មិនដែលមានបំណងមានចេតនាទៅចង់ធ្វើបែបហ្នឹងដែរប៉ុន្តែខ្ញុំជម្រាបជូនបងប្អូនប្រជាពលរដ្ឋថា ភារកិច្ចរបស់យើងគឺយើងធ្វើម៉េចឲ្យប្រជាពលរដ្ឋគាត់ចូលដឹងអំពីបញ្ហាអំពើពុករលួយចូលរួមប្រជាប្រឆាំងអំពើពុករលួយហើយស្របជាមួយនឹងគោលនយោបាយរបស់រដ្ឋាភិបាលដើម្បីប្រជាប្រឆាំងអំពើពុករលួយគឺខ្ញុំអាចជម្រាបជូនបងប្អូនប្រជាពលរដ្ឋថាយើងអាចធានាជូនថាមកភ័យឆ្នាំទៅមុខទៀតគឺអ្នកនយោបាយនិងអ្នកដឹកនាំត្រូវដណ្ដើមគ្នាពីលើទៅត្រូវដណ្ដើមគ្នាពីប្រឆាំងអំពើពុករលួយដើម្បីបង្ហាញស្នាដៃរៀងខ្
ông mùi dùm khăn. Phân là xưa thả ai thuê tự bàn thế bảo viên đọc thỏa là biếp năng hành. Dương thuê bán, còn là thả thời ca phê và liên tích của ấy, được xây cao sự nói gì vì đường bạp thỏa, vì thật cài bạp thỏa mỗi về thời ca phê đó. Chẳng dương ai thuê bán chìa sân sấm hay bà sân chìa miền dùn ca, miền ca xạ ca hay là bàn ó, dương thêm kết thả ai miền ca can vì chùm đoàn từ mục khá mần ọt tế. Chìa bí xế cứ thử mách. ឲ្យក្រុមហ៊ុនឯកជនខ្លួនឯងគាត់ទៅមានយន្តការៀបចំពើពលួយមើងម៉ាត់ដែរគាត់មិនទៅពាក់ព័ន្ធមន្ត្រីដើម្បីសុំកលុំគ្នាគាត់មានគោលជំហរផ្ទៃក្នុងច្បាប់លាស់ហើយគាត់ត្រូវធ្វើម៉េចសហការជាមួយអាជ្ញាធរដើម្បីកិច្ចឲ្យផុតពីការសូកប៉ាន់ដូចខ្ញុំជឿថានឹងអាចធ្វើបានបើសិនជាគាត់សហការគ្នាបានល្អហើយច្បាប់ក៏តម្រូវឲ្យគាត់ការថាសហការគ្នាកុំឲ្យប្រព្រឹត្តដែរព្រោះសូកគេក៏ខុសដែរអញ្ចឹងខ្ញុំជឿ
bàn bè bòn thằng ơn rùm rùm hết với dương ách lo bà xa chinh rõ ngay đi. Dạ, phần nơi không xa bàn xa thiên ạ bà rọt mà chẳng luôn khá nó cứ cầm nọt miền ca tiêm tiêu khai phơi ca chẳng tạm đoàn nâng dương của miền ca chắc thiên ca bài bà này. Thì chúng ta bà xanh chỉ còn tiêm tiêu khai phơi ca hai công hôn đại tờ dự dự vã nó còn đọ khía một chút hiền đó. Làm bây cho chơi khi này chúng mùi nâng xa bàn mình sẽ mặt cách ពាក់ព័ន្ធយើងអាចនឹងកែតម្រូវអរិយាប័ត្ររបស់មន្ត្រីក្រសួងស្ថាប័ននឹងតែបើយើងគេគាត់គេគាត់តុកភ្លាមយើងរៀបចំសូមសម្បត្តិឲ្យស្រេចទុកពីនេះទៅហត់ជូនភ្លាមៗអានឹងដូចតែយើងរក្សាវប្បធម៌នឹងដដែលចាយើងអស់មកហើយសូមលោកស្រីអាសធីរីមានសារអ្វីចុងក្រោយតទៅទៅនឹងយុទ្ធនាការ 500 ថ្ងៃប្រឆាំងពលរដ្ឋនេះចាមានពេល យុវជនក៏ដូចជាប្រជាពលរដ្ឋយើងទាំងអស់ទៅក្នុងយុទ្ធនាការ500 ថ្ងៃរបស់យើងនេះចាដោយសារខ្ញុំបានជម្រាបជូនគឺយើងនឹងមានការរៀបចំជាវេទិកាសាធារណៈនិងការរៀបចំជាលក្ខណៈជាកងជាក្រុមនៅក្នុងខេត្តចំនួន4គឺខេត្តកំពង់ឆ្នាំងកំពង់ធំស្វាយរៀងនិងព្រះវិហារយើងចាប់ផ្ដើមពីថ្ងៃទី13 15និង17ទៅចាដូច្នេះនេះខ្ញុំសូម
ស្នើសុំឲ្យមានការចូលរួមជាកម្លាំងក៏ដូចជាឱកាសសម្រាប់អ្នកចូលរួមទាំងអស់ក្នុងការបញ្ចេញយោបល់របស់ខ្លួនពាក់ព័ន្ធទៅនឹងបញ្ហានៅអំពើពុករលួយនេះចា៎ហើយសម្រាប់ព័ត៌មានបន្ថែមពាក់ព័ន្ធទៅនឹងយុទ្ធនាការនេះក៏សូមអញ្ជើញអស់លោកលោកស្រីអ្នកនាងកញ្ញាមេត្តាចូលទៅកាន់គេហទំព័ររបស់អង្គការ CCC យើងដែលមាន address www.ccc-cambodia.org ចា៎សូមអរគុណចា៎